ជម្រាបសួរខ្ញុំបាទឈ្មោះលឹមសុគន្ធារាបរិញ្ញាបត្រទី6នៃសាលាបឋមសិក្សាអនុវត្តរាជធានីដោយបញ្ហាជំងឺ COVID-19 នៅតែបន្តកូនកូនសិស្សានុសិស្សទាំងអស់មិនទាន់អាចចូលរៀនបានដូច្នេះលោកគ្រូក៏នៅតែបន្តបង្រៀនកូនពីចម្ងាយតទៅទៀតបាទអរគុណកូនតើកូនទាំងអស់គ្នាមានយកចិត្តទុកដាក់ក្នុងអនាម័យដែរឬទេគឺកូនអាសាសម្អាតខ្លួនប្រាណរបស់កូនណាងូតទឹកដោះសាប៊ូឲ្យស្អាតបើមិនអញ្ចឹងទេត្រឹមតែលាងដៃក៏បានដែរកូនណាជែលអាកុលឬសាប៊ូកូនលាងដៃរបស់កូនឲ្យបានញឹកញាប់បាទដើម្បីរៀនជាមួយលោកគ្រូលោកគ្រូចង់ឲ្យកូនត្រៀមសម្ភារៈសិក្សាឲ្យហើយណាកូនដឹងហើយលោកគ្រូបរៀនមុខវិជ្ជាអីកូនបាទគឺភាសាខ្មែរថ្នាក់ទី6អញ្ចឹងកូនត្រៀមសៀវភៅពុម្ពសៀវភៅសរសេរបិចបន្ទាត់ខ្មៅដៃអីព្រមទាំងក្រដាសព្រៀងផងណាកូនណាព្រោះមានកិច្ចការខ្លះលោកគ្រូឲ្យកូនសរសេរនៅលើក្រដាសព្រៀងបាទសូមអរគុណតើភាសាខ្មែរផ្នែកសំនេរតែងសេចក្តីថ្ងៃមុនយើងរៀនអំពីអ្វីកូនបាទយើងរៀនអំពីអីកូននៅចាំចំណងជើងមេរៀនបានទេបាទគឺយើងរៀនអំពីការពិពណ៌នាអំពីពិធីបុណ្យផ្សេងអញ្ចឹងណាកូនណាយើងរៀនការសរសេរពណ៌នាអំពីពិធីបុណ្យផ្សេងតើក្នុងការពណ៌នាពីពិធីបុណ្យផ្សេងនេះមានចំណុចអ្វីខ្លះដែលយើងត្រូវលើកយកមកនិយាយកូននៅក្នុងសេចក្តីផ្ដើមយើងត្រូវនិយាយអំពីអីហើយតួសេចក្តីនិយាយអំពីអ្វីខ្លះនិងសេចក្តីបញ្ចប់យើងត្រូវនិយាយខ្លះកូននៅចាំបានទេអាចឆ្លើយជាមួយលោកគ្រូបានទេកូនតើឥឡូវកូនគិតតិចមើលតើក្នុងសេចក្តីផ្ដើមយើងត្រូវនិយាយអំពីអ្វីបាទអរគុណកូនណាចឹងសេចក្តីផ្ដើមយើងត្រូវប្រាប់អំពីពេលវេលាទីកន្លែងឈ្មោះបន់និងគោលបំណងនៃការធ្វើបន់ចឹងឯងកូនបាទហើយដល់ពេលតួសេចក្តីយើងនិយាយចំណុចអីខ្លះកូនតួសេចក្តីបាទតួសេចក្តីគឺយើងត្រូវនិយាយណាមុនពេលផ្ដើមបន់ណាមុនពេលធ្វើពិធីបន់ពេលកំពុងធ្វើបន់និងក្រោយបញ្ចប់ពិធីបន់ណាកូនណាបាទហើយចុះសេចក្តីបញ្ចប់ខ្លឹមសារអ្វីដែលកូនត្រូវនិយាយនៅសេចក្តីបញ្ចប់បាទអញ្ចឹងនៅសេចក្តីបញ្ចប់គឺការបញ្ចេញមនោសញ្ចេតនាគំនិតយោបល់របស់កូនទៅលើពិធីបន់នោះតើកូនស្រឡាញ់គ្រប់ត្រោឬមិនគ្រប់ត្រោដោយមានហេតុផលផងបាទអរគុណកូនណាដល់ឡាយថ្ងៃនេះលោកគ្រូនាំមេរៀនថ្មីមួយទៀតមកជូនកូនណាភាសាខ្មែរថ្នាក់ទី6លើផ្នែកសំនេរនេះដែរអញ្ចឹងលោកគ្រូសូមបង្ហាញចំណងជើងមេរៀនបាទចំណងជើងមេរៀនភាសាខ្មែររបស់យើងថ្ងៃនេះភាសាខ្មែរថ្នាក់ទី6មេរៀនទី7តន្ត្រីនិងសិល្បៈបុរាណសំនេរការណែនាំច្រើនជំហានមេរៀននេះមានគោលបំណងឲ្យសិស្សានុសិស្សចេះសរសេរអំពីការណែនាំច្រើនជំហានច្រើនយ៉ាងទៅលើការធ្វើកិច្ចការអ្វីមួយបាទអញ្ចឹងតើកូនទាំងអស់គ្នាធ្លាប់ដែរឬទេថាកូនធ្លាប់បានណែនាំមិត្តភក្តិកូនឬមួយក៏មិត្តភក្តិកូនណែនាំមកកូនវិញនៅពេលដែលកូនអត់ចេះក្នុងការធ្វើកិច្ចការអ្វីមួយធ្លាប់ទេកូនបាទលោកគ្រូជឿជាក់ថាកូនប្រកបជាធ្លាប់មានពេលខ្លះមិត្តភក្តិកូនអត់ចេះអញ្ចឹងទៅធ្វើលំហាត់ក៏ដឹងធ្វើម៉េចគាត់សួរកូនកូនអាចណែនាំថាណែសម្លាញ់ធ្វើបែបនេះចឹងហ្នឹងកូនបាទឬជួនកាលកូនអត់ចេះមិត្តភក្តិកូនណែនាំមកវិញណាដូចជាការសរសេរអក្សរផ្ចង់ការគូសគំនូរធ្វើលំហាត់ធ្វើចំណត់ជាដើមបាទអរគុណកូនណាចឹងថ្ងៃនេះលោកគ្រូណាតាក់ទងនឹងការណែនាំនេះលោកគ្រូមានមេរៀនមួយណាតើលោកមេរៀនលោកគ្រូតាក់ទងនឹងខ្លឹមសារអ្វីកូនចាំមើលលោកគ្រូបង្ហាញរូបភាពឲ្យកូនមើលណាកូនណាកូនចាំមើលរូបភាពរបស់លោកគ្រូតើមេរៀនលោកគ្រូបង្ហាញកូនអំពីអ្វីបាទកូនមើលឃើញបដាបដាឯងកូនលោកគ្រូបတ်ហ្នឹងកូនមើលឃើញបដាបដាទេមើលរូបភាពលោកគ្រូតាក់ទងនឹងអីអ៎តាក់ទងនឹងរឿងអីនេះកូនបាទកូនឃើញច្បាស់ទេលោកគ្រូមាន2ផ្ទាំងណាកូនណារូបស្អាតណាលោកគ្រូយកមក2ផ្ទាំងឲ្យកូនមើលណាតោះកូនមើលឃើញទាំងអស់គ្នាទេកូនរូបភាពលោកគ្រូបង្ហាញពីអីកូនណាមើលណាអូតួមានប្រុសមានស្រីណាកូនណាហើយនឹងដៃគាត់កាន់អីនេះកូនណាអញ្ចឹងហ៎អញ្ចឹងកាន់ត្រឡោកណារូបភាពនេះក៏ដូចគ្នាដែរអញ្ចឹងបានន័យថារូបភាពលោកគ្រូ
បង្ហាញពីទស្សនវិជ្ជានៃការសម្ដែងរបាំគោះត្រឡោកមែនទេកូនបាទតើគេលេងរបាំគោះត្រឡោកយ៉ាងដូចម្ដេចអ្នកកូនណាគេលេងយ៉ាងម៉េចណាគេប្រើត្រឡោកប៉ុន្មានហើយប្រព្រឹត្តទៅការប្រព្រឹត្តនៃការលេងនោះតើគេធ្វើដូចម្ដេចខ្លះអញ្ចឹងសំកូនចូលរួមតាមដានឧទាហរណ៍ជាមួយនឹងលោកគ្រូមានបង្ហាញណាកូនណាអំពីការលេងរបាំគោះត្រឡោក បាទកូនមើលឃើញច្បាស់ទាំងអស់គ្នាទេកូនបាទការណែនាំពីរបៀបលេងល្បែងគោះត្រឡោកបាទអញ្ចឹងបាទកូនមើលឃើញកូនអានជាមួយលោកគ្រូទាំងអស់គ្នាណាកូនណាតើគេលេងល្បែងគោះត្រឡោកយ៉ាងដូចម្ដេចល្បែងគោះត្រឡោកជាល្បែងយ៉ាងដែលគេលេងក្នុងពេលណាក៏បានអ្នកលេងមានតែម្នាក់គត់មុននឹងលេងគេយកត្រឡោកល្អ 2 ទំហំ ប៉ុនគ្នា មកកាន់នឹងដៃស្ដាំមួយឆ្វេងមួយហើយគេអង្គុយឬឈរគោះប្រជល់គ្នាតាមចង្វាក់មាន 7 គឺទី 1 គោះលើក្បាលទី 2 គោះខាងមុខទី 3 គោះខាងក្រោមក្លៀកស្ដាំទី 4 គោះខាងក្រោមក្លៀកឆ្វេងទី 5 គោះខាងក្រោមជើងស្ដាំ ទី 6 គោះខាងក្រោមជើងឆ្វេងទី 7 គោះខាងក្រោយខ្នងរួចចាប់គោះពីទី 1 សាជាថ្មីបាទអញ្ចឹងកូនបានអានទាំងអស់គ្នាហើយនៅកូនបាទកូនអាចអានម្ដងទៀតបានឲ្យបានច្បាស់លាស់ណាអញ្ចឹងកូនអានជាមួយលោកគ្រូម្ដងទៀតក៏បានណាកូនណាបាទការណែនាំពីរបៀបលេងល្បែងគោះត្រឡោក ល្បែងគោះត្រឡោកជាល្បែងយ៉ាងដែលគេលេងក្នុងពេលណាក៏បានអ្នកលេងមានតែម្នាក់គត់មុននឹងលេងគេយកត្រឡោកល្អ២ទំហំប៉ុនគ្នាមកកាន់នឹងដៃស្ដាំមួយឆ្វេងមួយហើយគេអង្គុយឬឈរគោះប្រជល់គ្នាតាមចង្វាក់មាន 7 គឺទី 1 គោះលើក្បាលទី 2 គោះខាងមុខទី 3 គោះខាងក្រោមក្លៀក ទី 4 គោះខាងក្រោមក្លៀកឆ្វេងបាទសំទោសទី 3 គោះខាងក្រោមក្លៀកស្ដាំទី 4 គោះខាងក្រោមក្លៀកឆ្វេងទី 5 គោះខាងក្រោមជើងស្ដាំទី 6 គោះខាងក្រោមជើងឆ្វេងទី 7 គោះខាងក្រោយខ្នងរួចចាប់គោះពីទី 1 សាជាថ្មីបាទក៏បានអានដល់អ្នកគ្នាហើយកូនណាបាទអញ្ចឹងតាមខ្លឹមសាររបស់យើងថាលបែងគោះត្រឡោកនេះមានគ្នាតែម្នាក់ ចុះលោកគ្រូបង្ហាញខ្ញុំមិនគ្នាច្រើនមែនណាគ្នាច្រើនណាខ្ញុំឃើញគ្នាច្រើនលោកគ្រូបាទអញ្ចឹងលបែងគោះត្រឡោកនេះកាលណាគេសម្ដែងជាទស្សនវិជ្ជាគឺមានគ្នាច្រើនហើយគេស្លៀកពាក់ស្អាតបាទចឹងទៅទឹកមុខញញឹមញញែមនិងក្រមិចក្រមើមដើម្បីលើកស្ទួយទាំងទស្សនវិជ្ជាហ្នឹងឲ្យថាមើលឃើញទៅស្រស់ស្អាតអ្នកមើលអ្នកទស្សនាមានភាពរីករាយប៉ុន្តែបើកូនចង់លេងកូនអាចលេងតែម្នាក់ឯងក៏បានដែរណាកូនណា បាទມັນបាច់ចាំតែមានគ្នាមានក្រុមអាចលេងបានទេបាទអរគុណកូនបាទអញ្ចឹងកូនទាំងអស់គ្នាបានអានហើយណាកូនណាបាទបានអានខ្លឹមសារហើយចឹងលោកគ្រូសុំសួរឡើងវិញបន្តិចណាអញ្ចឹងតើល្បែងគោះត្រឡោកនេះគេលេងនៅពេលណាកូនគេលេងនៅពេលណាបាទគឺគេលេងពេលណាក៏បានដែរណាហើយល្បែងគោះត្រឡោកនឹងមានគ្នាប្រមាណអ្នកការលេងល្បែងគោះត្រឡោកនេះមានគ្នាប្រមាណអ្នកកូន បាទអរគុណគឺតែម្នាក់ឯងក៏លេងបានដែរណាតែបើយើងសម្ដែងជាទស្សនវិជ្ជាចង់ឲ្យល្អមើលឲ្យសប្បាយរីករាយហ្នឹងយើងមានគ្នាគ្នាច្រើនបាទតើត្រូវការត្រឡោកប៉ុន្មានដើម្បីយកមកលេងហ្នឹងក៏មានត្រឡោកប្រមាណបាទអរណាស់គឺយើងមានត្រឡោកទាំងអស់ 2 ណាហើយយើងកាន់យ៉ាងម៉េចត្រឡោកហ្នឹងកាន់យ៉ាងម៉េចកូនបាទគឺយើងកាន់ដៃឆ្វេងមួយកាន់ដៃស្ដាំមួយណាឆ្វេងមួយស្ដាំមួយត្រឡោកហ្នឹងណាហើយបើយើងគោះ ឲ្យវាត្រឹមត្រូវតាមចង្វាក់តើវាមានប្រមាណចង្វាក់កូនមានប្រមាណចង្វាក់ដែរកូនបាទខ្លឹមសារមេរៀនយើងបានបង្ហាញហើយណាគឺមាន 7 ចង្វាក់ណាកូនណាបាទតើចង្វាក់នីមួយៗគេគោះយ៉ាងដូចម្ដេចកូនគេគោះយ៉ាងដូចម្ដេចណាក្នុងការលេងហ្នឹងគេគោះ 7 ចង្វាក់ហ្នឹងគោះយ៉ាងម៉េចអញ្ចឹងកូនមើលណាទី 1 គឺយ៉ាងម៉េចកូនគោះលើក្បាលទី 2 គោះខាងមុខ ទី 3 គោះក្រោមក្លៀកស្ដាំទី 4 គោះក្រោមក្លៀកឆ្វេងទី 5 គោះក្រោមជើងស្ដាំ
ី6គោះក្រោមជើងឆ្វេងហើយទី7គោះក្រោយខ្នងនឹងចាប់ដើមគោះសារជាថ្មីនៅទី1មកវិញណាកូនណាអញ្ចឹងកូនយល់ហើយមែនទេកូនយល់ហើយមែនទេអញ្ចឹងក្នុងការសរសេរណាណែនាំទៅមិត្តភ័ក្តិយើងអំពីការធ្វើកិច្ចការអ្វីមួយឬក៏ដូចជាក្នុងឧទាហរណ៍អញ្ចឹងរបស់យើងលេងនៅល្បែងអ្វីមួយអញ្ចឹងយើងត្រូវធ្វើដូចម្ដេចកូនកាលណាវាមានច្រើនជំហានច្រើនដំណាក់កាលអញ្ចឹងយើងធ្វើម៉េចកូនបាទអញ្ចឹងកាលណាវាមានច្រើនដូច្នេះយើងត្រូវសរសេរមកកូនណាទី1ទី2ទី3ទី4ទី5អញ្ចឹងទៅទី6ទី7អញ្ចឹងបើថាច្រើនទៀតតទៅទៀតណាកូនណាបន្តបន្តមកទៀតរហូតដល់ដល់ចប់អញ្ចឹងកូនយល់បានទេកូនបាទអញ្ចឹងលោកគ្រូសង្ឃឹមថាកូនទាំងអស់គ្នានឹងយល់ណាបន្តមកនេះទៀតដើម្បីបញ្ជាក់ឲ្យកូនដឹងឲ្យកូនយល់ច្បាស់លោកគ្រូចង់ដឹងមានលំហាត់មួយឲ្យកូនធ្វើណាកូនណាបាទលោកគ្រូនឹងមានលំហាត់មួយឲ្យកូនធ្វើតោះឥឡូវលោកគ្រូសូមបង្ហាញរូបសិនបាទឃើញទេកូននេះរូបលោកគ្រូហ៎បាទកូនមើលបដាទៅលោកគ្រូបិទចឹងកូនមើលឃើញហ៎បាទនេះរូបភាពរបស់លោកគ្រូតាក់ទងនឹងលំហាត់ដែលលោកគ្រូត្រូវឲ្យកូនធ្វើណាកូនណាឲ្យកូនទៅសេមើលរូបនេះកុមារទាំងអស់នេះគាត់កំពុងតែធ្វើអីហ្នឹងកូនណាគាត់កំពុងធ្វើអីកូនមើលដឹងទេបាទល្អណាស់គឺពួកគាត់កំពុងតែរាំវង្សចឹងហ៎កូនគាត់កំពុងតែនាំគ្នារាំវង្សចុះកូនទាំងអស់គ្នាដឹងអត់តើរបាំរាំវង្សនេះគេអាចលេងបាននៅពេលណាកូនលេងបាននៅពេលណាបាទគឺដូចគ្នាកូនណារាំវង្សនេះក៏ដូចគោះត្រឡោកយើងដែរគាត់អាចលេងនៅពេលណាក៏បានដែរដើម្បីបង្កើតនៅបរិយាកាសរីករាយក្រៅតែពេលគាត់បំពេញការងារហើយឬក៏គាត់ធ្វើកិច្ចការនៅហត់រួចហើយគាត់អាចលេងល្បែងរាំវង្សនេះកំសាន្តតើល្បែងរាំវង្សហ្នឹងដើម្បីលេងគេធ្វើម៉េចទៅកូនកូនឯងមើលក្នុងរូបមើលមុននឹងលេងរាំវង្សគេធ្វើអីកូននេះអញ្ចឹងហ៎កូនកូនមើលឃើញអត់មានតុកមួយណារៀបកំរាលឲ្យស្អាតហើយដាក់ផ្កាមួយធោឲ្យស្រស់មកអញ្ចឹងហ៎កូនបាទហើយនៅពេលដែលលេងរាំហ្នឹងគឺយ៉ាងម៉េចណាចាប់ដើមឡើងគឺថាបុរសអញ្ចឹងហ៎កូនបុរសឬកុមារាត្រូវទៅឈរទល់មុខនឹងកុមារីឬក៏ស្ត្រីហើយសំពះអញ្ជើញគាត់ដើម្បីអញ្ជើញគាត់ឲ្យមករួមជាមួយអញ្ចឹងហ៎ហើយឡែកខាងស្ត្រីឬកុមារីក៏សំពះតបមកវិញដែររួចហើយនាំគ្នាចូលមកក្នុងវង់លេងរួមវង់ដោយខាងស្រីរួមខាងមុខខាងប្រុសរួមពីខាងក្រោយឬក៏ងាកទៅឆ្វេងឬងាកទៅស្ដាំក៏បានដែរដោយរួមព័ទ្ធជុំវិញតុកដាក់ផ្កាហ្នឹងកូនណាដាក់ថូផ្កាហ្នឹងកាលណាក៏រួមកាន់តែយូរទៅអ្នកភ្លេងក៏គាត់អាចលេងភ្លេងកាន់តែងាប់ដែរដើម្បីឲ្យមើលទៅវាសប្បាយរីករាយលុះដល់ពេលរាំចប់ហើយយ៉ាងម៉េចគុនតាមប្រពៃណីខ្មែររបស់យើងដែលត្រឹមត្រូវល្អពីតាំងពីបុរាណមកគឺយ៉ាងម៉េចអ្នកទាំងពីរហ្នឹងគាត់សំពះលាគ្នាជាសិនណាគាត់ណាគាត់សំពះគ្នាទៅវិញទៅមកលាគ្នាសិនហើយបានទៅចូលកន្លែងរៀងៗខ្លួនអញ្ចឹងកូនយល់បានណារបាំរាំវង្សហើយលោកគ្រូសង្ឃឹមថាកូននឹងយល់ហើយកូនក៏ធ្លាប់ឃើញដែរពិសេសក្នុងឱកាសចូលឆ្នាំថ្មីទើបតែចប់ថ្មីថ្មីហ្នឹងផ្នែកកូនអាចបានឃើញណាកូនណាតោះអ្វីដែលលោកគ្រូចង់ឲ្យកូនធ្វើសុំកូនទៅសេមកឲ្យលោកគ្រូវិញណានៅការណែនាំអំពីកាយវិការដៃនិងកាយវិការជើងណាកូនណាក្នុងការលេងរាំវង្សនេះតើកាយវិការដៃគេធ្វើដូចម្ដេចមានប៉ុន្មានចង្វាក់កាយវិការជើងគេធ្វើយ៉ាងម៉េចខ្លះមានប៉ុន្មានចង្វាក់ដែរណាអញ្ចឹងសុំកូនគិតហើយសរសេរលើក្តារព្រៀងរបស់កូនបន្តិចមកណាកូនណាលោកគ្រូទុកពេលឲ្យកូនបានលោកគ្រូទុកឲ្យយូរដែរ3នាទីចុះកូនណាបាទសូមអរគុណមិនហើយកូនកូនបានគិតឃើញខ្លះខ្លះហើយនៅហើយកូនសរសេរបានយ៉ាងម៉េចហើយណាចង្វាក់ដៃគេធ្វើយ៉ាងម៉េចខ្លះមានប៉ុន្មានចង្វាក់កូនគិតមើលដែលកូនធ្លាប់ឃើញគេលេងរាំវង់ហើយចង្វាក់ជើងតើមានប៉ុន្មានចង្វាក់មានប៉ុន្មានកាយវិការដែរកូនតាបើកូនគិតតិចទៀតណាកូនណាតារួចរាល់ហើយចាំលោកគ្រូបិទចម្លើយកូនមើលណាហើយផ្ទៀងជាមួយលោកគ្រូណាកូនណាជាយឹមគិតមើលដើម្បីកូនមានការចេះដឹងហើយការយល់ឲ្យច្បាស់លាស់ណាកូនណាត្រូវតែគិតរៀនត្រូវតែគិតត្រូវតែធ្វើណាបាទបាទអរគុណណាចឹងកូនធ្វើហើយឬមិនទាន់ហើយតែលោកគ្រូសុំបង្ហាញណាដើម្បីផ្ទៀងគ្នាជាមួយនឹងការគិតរបស់កូនណាកូនណាបាទលោកគ្រូបាត់បង្ហាញហើយកូនមើលបណ្ដាទៅកូនមើលឃើញច្បាស់ទេ
នេះគឺជាចង្វាក់រាំវង់ណារបាំរាំវង់ចង្វាក់3ដែលជាចង្វាក់ប្រពៃណីខ្មែររបស់យើងណាបាទកូនមើលឃើញទាំងអស់គ្នាទេកូនបាទរបាំរាំវង់ចង្វាក់3ណាបាទកូនអានទាំងអស់គ្នាលោកគ្រូអានឲ្យកូនទៀងមើលណាកូនណាបាទក្បាច់ដៃណាមាន3ចង្វាក់ដំបងលើកដៃឆ្វេងស្ទួយត្រឹមចុងចិញ្ចើមដៃស្ដាំវង់ក្រោមត្រឹមចុងដង្ហើមដោយឃ្លាតពីចុងដង្ហើមប្រហែលជា5សង់ទីទីម៉ែត្រណាអានេះគឺជាការត្រៀមណាកូនណាការត្រៀមដល់ចង្វាក់ទី1គេធ្វើម៉េចកូនមើលនេះចង្វាក់ទី1ភ្នែកសម្លឹងមើលដៃស្ដាំវង់ក្រោមជីបចូលក្នុងព្រមគ្នាជាមួយដៃឆ្វេងវិលវង់ត្រឹមចុងចិញ្ចើមបាទចង្វាក់ទី2ដៃឆ្វេងវង់ដាក់ចុះក្រោមត្រឹមដៃស្ដាំជីបត្រឹមចុងដង្ហើមចង្វាក់ទី3ភ្នែកសម្លឹងមើលដៃស្ដាំជីបរួចហូតឡើងលើស្ទួយត្រឹមចុងចិញ្ចើមដល់បានទេកូនចាំលោកគ្រូសំអាតម្ដងទៀតណាក្បាច់រាំរបាំរាំវង់របស់យើងណាក្បាច់ដៃដែលមាន3ចង់ចង្វាក់ទី1គឺការត្រៀមណាដំបូងលើកដៃឆ្វេងស្ទួយត្រឹមចុងចិញ្ចើមដៃស្ដាំវង់ក្រោមត្រឹមចុងដង្ហើមដោយដាក់ឃ្លាតពីចុងដង្ហើមប្រហែល5សង់ទីម៉ែត្របាទចង្វាក់ទី1ភ្នែកសម្លឹងមើលដៃស្ដាំវង់ក្រោមជីបចូលក្នុងព្រមគ្នាជាមួយដៃឆ្វេងវិលវង់ត្រឹមចុងចិញ្ចើមចង្វាក់ទី2ដៃឆ្វេងវង់ដាក់ចុះក្រោមត្រឹមដៃស្ដាំជីបត្រឹមចុងដង្ហើមចង្វាក់ទី3ភ្នែកសម្លឹងមើលដៃស្ដាំជីបរួចហូតឡើងលើលាស្ទួយត្រឹមចុងចិញ្ចើមបាទហោះក្បាច់ជើងម្ដងកូនណាក្បាច់ជើងក៏មាន3ចង្វាក់ដែរដំបូងគឺជាការត្រៀមណាដំបូងដៃទាំង2ច្រត់ចង្កេះបើកស្មាភ្នែកសម្លឹងទៅមុខបាទចង្វាក់ទី1ឈានជើងស្ដាំទៅមុខជើងឆ្វេងប្រហែល1សង់ទីម៉ែត្រចង្វាក់ទី2ឈានជើងឆ្វេងទៅមុខជើងស្ដាំប្រហែល1សង់ទីម៉ែត្រដូចគ្នាណាកូនណាចង្វាក់ទី3គោះជើងស្ដាំក្រោយមួយទម្ងន់ខ្លួននៅលើជើងស្ដាំបាទអញ្ចឹងការសរសេររបស់កូនអំបញ្ញមិញមានត្រឹមត្រូវបានខ្លះទេកូនបាទហើយតើកូនយល់ដែរឬទេអំពីចង្វាក់រាំវង់លើក្បាច់ដៃនិងក្បាច់ជើងនេះបើកូនយល់មិនច្បាស់លោកគ្រូអាចបង្ហាញបានណាកូនណាគ្រាន់តែលោកគ្រូមិនមែនជាអ្នកសិល្បៈទេកាយវិការតែជារឿងបន្តិចអញ្ចឹងលោកគ្រូសូមបង្ហាញជូនអំពីក្បាច់ដៃនិងក្បាច់ជើងក្នុងចង្វាក់រាំវង់អញ្ចឹងយើងមើលទាំងអស់គ្នាណាដំបូងគឺជាការត្រៀមណាដោយលើកដៃឆ្វេងស្ទួយត្រឹមចុងចិញ្ចើមដៃស្ដាំវង់ក្រោមត្រឹមចុងដង្ហើមអញ្ចឹងដៃស្ដាំវង់នៅខាងក្រោមកូនណាត្រឹមចុងដង្ហើមដៃឆ្វេងលើកឡើងស្ទួយត្រឹមចុងចិញ្ចើមគឺកាយវិការបែបនេះកូនណាបាទនេះជាកាយវិការត្រៀមណាដល់ពេលចូលចង្វាក់ទី1ណាគេថាម៉េចកូនមើលភ្នែកសម្លឹងដៃស្ដាំវង់ក្រោមជីបចូលក្នុងអញ្ចឹងភ្នែកយើងសម្លឹងដៃស្ដាំដៃវង់ក្រោមនេះរួចហើយជីបចូលក្នុងមើលដៃលោកគ្រូជីបណាឃើញទេគេធ្វើជីបបែបនេះរួចហើយព្រមជាមួយគ្នាដោយដៃម្ខាងទៀតនេះកូនដៃខាងណានេះបាទគឺវិលវងគឺវិលបែបនេះឃើញទេកូនឃើញទាំងអស់គ្នាទេបាទបន្តមកចូលចង្វាក់ទី2យ៉ាងម៉េចកូនមើលខ្លឹមសារមើលដៃឆ្វេងវងដាក់ចុះក្រោមត្រឹមដៃស្ដាំដៃជីបត្រឹមចុងដង្ហើមអញ្ចឹងគឺយើងដាក់ដៃឆ្វេងចុះមកត្រឹមដៃស្ដាំដែលនៅត្រឹមចុងដង្ហើមដល់ចង្វាក់ទី3ភ្នែកសម្លឹងមើលទៅដៃស្ដាំកូនណាឃើញទេហើយលើកឡើងលើលាស្ទួយត្រឹមចុងចិញ្ចើមបែបនេះកូនមើលឃើញហើយណាកូនចានេះជាចង្វាក់ទី3លោកគ្រូសុំធ្វើឲ្យកូនមើលម្ដងទៀតបាទហោដំបងយើងត្រៀមបាទដៃឆ្វេងណាដៃស្ដាំនៅត្រង់ចុងដង្ហើមដៃឆ្វេងលាឡើងលើស្ទួយត្រឹមចុងចិញ្ចើមបាទហោចង្វាក់ទី1លោកគ្រូចាប់ដានធ្វើបាទឃើញទេកូនបាទចង្វាក់ទី2ដាក់ចុះមកចង្វាក់ទី3គឺលើកឡើងលាស្ទួយបាទអរគុណណាចឹងនៅក្បាច់ជើងម្ដងបន្តទៅនេះលោកគ្រូសូមបង្ហាញជូននៅក្បាច់ជើងក្បាច់ជើងមាន3ចង្វាក់ដូចគ្នាកូនណាដំបូងគឺការត្រៀមនេះគឺដៃទាំង2ច្រត់ចង្កេះ
ើកស្មាភ្នែកសម្លឹងទៅមុខអញ្ចឹងលោកគ្រូធ្វើណាកូនណាអញ្ចឹងដៃស្រត់ចង្កេះស្មាបើកភ្នែកសម្លឹងទៅមុខចង្វាក់ទី1ឈានជើងស្ដាំទៅមុខជើងឆ្វេង1សង់ទីម៉ែត្រអញ្ចឹងលោកគ្រូឈានជើងស្ដាំទៅមុខជើងឆ្វេង1សង់ទីម៉ែត្រចង្វាក់ទី2ឈានជើងឆ្វេងទៅមុខជើងស្ដាំ1សង់ទីម៉ែត្រអញ្ចឹងលោកគ្រូឈានជើងឆ្វេងទៅមុខជើងស្ដាំ1សង់ទីម៉ែត្រទៀតឃើញទេកូនហើយបន្ទាប់មកចូលចង្វាក់ទី3ចង្វាក់ទី3ធ្វើម៉េចកូនគោះជើងស្ដាំក្រោយ1ហើយទម្ងន់ជើងខ្លួននៅលើជើងជើងស្ដាំហោះអញ្ចឹងចាំមើលលោកគ្រូអើគោះជើងស្ដាំក្រោយ1ហើយទម្ងន់ខ្លួនលោកគ្រូនៅលើជើងជើងស្ដាំឃើញទេកូនហើយលោកគ្រូសុំធ្វើម្ដងទៀតហ่าអើលោកគ្រូឈានណាកូនណា1 2 3បាទអញ្ចឹងការគោះជើងនេះម្ដងឆ្វេងម្ដងស្ដាំអាស្រ័យលើយើងឈានជំហានទៅមុខបាទអរគុណកូនសង្ឃឹមថាកូនបានមើលឃើញច្បាស់ទាំងអស់គ្នាបាទអញ្ចឹងការបង្រៀនភាសាខ្មែរថ្នាក់ទី6មេរៀនទី7តន្ត្រីនិងសិល្បៈបុរាណសំណេរការណែនាំច្រើនជំហានរបស់លោកគ្រូនៅថ្ងៃនេះចប់តែប៉ុណ្នេះណាកូនហើយដោយឡែកចំពោះបញ្ហាការរំរបាំរំវងនៅលើក្បាច់ដៃនិងក្បាច់ជើងទាំងអស់នេះបើកូនចង់ដឹងចង់ចេះច្បាស់កូនអាចរកមើលនៅក្នុង YouTube បានណាកូនណាពីព្រោះខ្លឹមសារនេះក៏លោកគ្រូដកចេញពីក្នុង YouTube មកដែរបាទហើយក៏លោកគ្រូមានកិច្ចការផ្ទះសម្រាប់ឲ្យកូនធ្វើណាកូនណាអញ្ចឹងកិច្ចការផ្ទះគឺនៅក្នុងសៀវភៅពុម្ពភាសាខ្មែររបស់យើងបាទទំព័រទី100កូនណាទំព័រទី100លោកគ្រូចង់ឲ្យកូនធ្វើនេះលំហាត់ខកូនណាគឺលំហាត់ខនៅក្នុងសៀវភៅពុម្ពទំព័រទី100អញ្ចឹងកូនធ្វើកិច្ចការទាំងអស់គ្នាណាកូនណានៅផ្ទះធ្វើកិច្ចការទាំងអស់គ្នាហើយបើកូនមានពេលទំនេរជួយធ្វើការងារផ្ទះប៉ាម៉ាក់របស់កូនផងណាហើយកុំភ្លេចបញ្ហាដែលសំខាន់របស់យើងគឺការយកចិត្តទុកដាក់ក្នុងការថែរក្សាណាអនាម័យសម្អាតខ្លួនប្រាណដៃជើងពិសេសគឺដៃជាមួយនឹងសាប៊ូឲ្យបានញឹកញាប់បាទការបង្ហាញជូនភាសាខ្មែរការបង្រៀនភាសាខ្មែររបស់ខ្ញុំបាទនៅក្នុងថ្ងៃនេះសូមបញ្ចប់តែប៉ុណ្ណេះសូមអរគុណសូមគោរពលា